ជំរាបសួរថ្ងៃនេះខ្ញុំសូមបង្ហាញបងប្អូនអំពីរបៀបធ្វើគីមឈីស្ពៃបូគោដែលជាគ្រឿងម្ហូបដ៏សំខាន់នៅក្នុងផ្ទះបាយរបស់កូរ៉េហើយនៅខាងលើឬក៏ខាងក្រោមវីដេអូនេះខ្ញុំបានសរសេររៀបរាប់អំពីចំណុចសំខាន់ដែលយើងត្រូវធ្វើនិងមិនត្រូវធ្វើដើម្បីអាចធ្វើគីមឈីបានត្រឹមត្រូវនិងមានរសជាតិឆ្ងាញ់ដូច្នេះសូមអានត្រង់កន្លែងនោះបន្ថែមទៀតឥឡូវសូមតាមដានអំពីវិធីធ្វើទាំងអស់គ្នាដំបូងយើងត្រូវពុះស្ពៃបូគោជា2ឬជា4ទៅតាមទំហំដែលបងប្អូនចង់បាននៅក្នុងវីដេអូនេះខ្ញុំប្រើស្ពៃបូគោចំនួន3គុំធំបើគិតអំពីស្ពៃនៅខ្មែរប្រហែលជាស្មើនឹង4គុំហើយដោយបងប្អូនឃើញដោយសារស្លឹកស្ពៃនេះវាណែនជាប់គ្នាខ្លាំងពេកដំបូងខ្ញុំត្រូវត្រាំវានៅក្នុងទឹកអំបិលឲ្យរៀងទន់បន្តិចសិនទើបចាប់ផ្ដើមរោយអំបិលនៅលើធាងស្ពៃនីមួយៗប៉ុន្តែប្រសិនបើស្ពៃរបស់បងប្អូនអត់ណែនខ្លាំងអញ្ចឹងបងប្អូនគ្រាន់តែយកវាទៅជ្រលក់ទឹកអំបិលមួយផ្លែតហើយរោយអំបិលពីលើធាងស្ពៃតែម្ដងក៏បានសម្រាប់ស្ពៃបូគោមួយគុំធំយើងត្រូវប្រើអំបិលប្រហែលជា150ក្រាមសរុបទាំងពេលលាយនៅក្នុងទឹកនិងពេលរោយនៅលើស្ពៃដូច្នេះបងប្អូនត្រូវគុណចំនួនអំបិលទៅតាមចំនួនស្ពៃដែលបងប្អូនធ្វើឥឡូវនេះបន្ទាប់ពីស្ពៃរៀងទន់បន្តិចហើយខ្ញុំក៏ចាប់ផ្ដើមញែកធាងស្ពៃមួយមួយដើម្បីរោយអំបិលពីលើហើយយើងត្រូវរោយឲ្យចំគល់ស្ពៃច្រើនបន្តិចពីព្រោះវាជាផ្នែកដែលរឹងជាងគេរួចមកយើងត្រូវត្រាំវាទុករយៈពេល8ទៅ12ម៉ោងបន្ទាប់មកទៀតយើងត្រូវធ្វើបបរម្សៅអង្ករដំណើបដោយដាក់ម្សៅដំណើបចំនួន3ស្លាបព្រាបាយនិងទឹក800មីលីលីត្ររួចកូរវាចូលគ្នាឲ្យសព្វសឹមបើកភ្លើងហើយបន្តកូររហូតទាល់តែវាឆ្អិនបងប្អូនក៏អាចប្រើម្សៅអង្ករខ្សាយចំនួនអង្ករដំណើបបានដែរឬក៏ប្រើបាយក៏បានប៉ុន្តែត្រូវយកវាទៅកិនឲ្យម៉ត់ហើយបបរនេះត្រូវតែរាវបែបនេះនៅពេលដែលបបរនៅក្តៅៗនៅឡើយយើងត្រូវចាក់ម្សៅម្ទេសចូលហើយកូរវាចូលគ្នាឲ្យសព្វការធ្វើបែបនេះនឹងធ្វើឲ្យម្សៅម្ទេសរីកដូច្នេះវាអាចបញ្ចេញរសជាតិនិងពណ៌កាន់តែស្អាតទៅក្នុងគ្រឿងគីមឈីរបស់យើងបន្ទាប់មកទៀតយើងត្រូវហាន់បន្លែខ្លះៗដើម្បីយកទៅកិនធ្វើជាគ្រឿងគីមឈីដំបូងយើងត្រូវការផ្លែសេរីមួយផ្លែប្រសិនបើបងប្អូនចង់ដាក់ផ្លែពោមខ្លះៗក៏បានដែរបន្ទាប់មកត្រូវហាន់ឆៃថាវ2ដុំជាដុំតូចៗជាទូទៅគេមិនសូវកិនឆៃថាវធ្វើជាគ្រឿងគីមឈីទេប៉ុន្តែដោយសារវាមានរសជាតិផ្អែមបើយើងដាក់យើងក៏មិនចាំបាច់ប្រើស្ករច្រើនដែររួចមកត្រូវហាន់ខ្ទឹមបារាំងចំនួន2មើមបន្ទាប់ពីបានហាន់គ្រឿងរួចរាល់អស់ហើយយើងត្រូវយកគ្រឿងទាំងអស់ទៅកិនដោយដាក់ខ្ទឹមស1ខាំកន្លះកិនលាយជាមួយនឹងគ្នាផងដែរភាគច្រើនពេលធ្វើគ្រឿងគីមឈីគេច្រើនតែដាក់ខ្ញីកិនលាយជាមួយនឹងគ្នាផងដែរប៉ុន្តែដោយសារខ្ញុំអត់សូវចូលចិត្តគីមឈីដែលមានក្លិនខ្ញីដូច្នេះខ្ញុំអត់ដាក់ទេបងប្អូនអាចដាក់ក៏បានអត់ដាក់ក៏បានដែរបន្ទាប់មកទៀតយើងត្រូវហាន់គល់ខ្ទឹមចំនួន3ខាំឲ្យរាងតូចល្អិតៗរួចហាន់ផ្នែកស្លឹករបស់វាប្រវែង1ថ្នាំងដៃហើយស្លឹកគូឆាយ2ខាំប្រវែង1ថ្នាំងដៃដែរហើយនេះគឺជាដើមផ្លូវកង្កែបនៅកូរ៉េភាគច្រើនគេតែងតែដាក់បន្លែនេះនិងបន្លែមួយប្រភេទទៀតដែលមានរសជាតិស្រដៀងនឹងស្ពៃខ្មៅរបស់ខ្មែរយើងបន្ទាប់មកទៀតយើងត្រូវហាន់ឬក៏ឈូសការ៉ុតនិងឆៃថាវជាសរសៃតូចឆ្មាឆ្មាបន្ទាប់ពីបានហាន់ឆៃថាវរួចហើយយើងត្រូវយកវាទៅលាយគ្រឿងដោយដាក់ទឹកត្រីចំនួន1កូនចានកន្លះស្ករមួយស្លាបព្រាបាយហើយនឹងកំពឹសប្រៃរបស់កូរ៉េដែលយើងហៅថាសេអ៊ូចត់ចំនួន1ស្លាបព្រាបាយរួចច្បល់វាចូលគ្នាឲ្យសព្វហើយទុកមួយឡែកបងប្អូនអាចរកទិញកំពឹសប្រៃនេះនៅតាមម៉ាតកូរ៉េតែបើអត់មានក៏អត់អីដែរ
8ម៉ោងក្រោយមកស្ពៃបុកគោបានទន់ល្មមហើយយើងត្រូវយកវាទៅលាងទឹកឲ្យស្អាតហើយទុកឲ្យស្រស់ទឹកបន្តិចដើម្បីដឹងថាស្ពៃទន់ល្មមហើយឬនៅយើងត្រូវយកធាងមួយមកកាច់មើលបើមើលទៅវារៀងស្រស់ប៉ុន្តែពេលដែលកាច់ទៅអត់បាក់នេះមានន័យថាវាទន់ល្មមអាចនឹងយកទៅធ្វើគីមជីបានតែចំណាយស្ពៃនេះវាទន់ខ្លាំងពេកបងប្អូនកុំត្រាំវារហូតតែទន់ខ្លាំងបែបនេះអីឥឡូវនេះយើងត្រូវដាក់បន្លែនិងគ្រឿងគីមជីទាំងអស់ដែលយើងបានធ្វើទុកចូលគ្នាទាំងអស់រួចលាយចូលគ្នាឲ្យសព្វហើយជាទូទៅគ្រឿងគីមឈីត្រូវមានរសជាតិប្រៃបន្តិចដល់ពេលដែលវាជូរវានឹងមានរសជាតិឆ្ងាញ់ល្មមឥឡូវយើងត្រូវប្រឡាក់ស្ពៃដោយចាប់ធាងស្ពៃឡើងហើយយកគ្រឿងមកលាបនៅលើធាងស្ពៃម្ដងមួយម្ដងមួយរហូតទាល់តែវាសព្វល្អនៅពេលដែលយើងយកស្ពៃដុំធំធំមកធ្វើគីមឈីបែបនេះភាសាកូរ៉េហៅវាថាធុងភេឈូគីមឈីឬក៏ភូគីគីមឈីឥឡូវនេះនៅពេលដែលបងប្អូនប្រឡាក់ស្ពៃរួចរាល់ហើយយើងត្រូវលើកវាឡើងរួចច្បាច់សង្កត់វាចូលគ្នាដើម្បីឲ្យគ្រឿងចូលទៅខាងក្នុងរួចត្រូវទាញស្លឹកខាងក្រៅមកគ្របពីលើដូចខ្ញុំបង្ហាញក្នុងវីដេអូនេះរួចសឹមយកទៅទុកនៅក្នុងធុងស្អាតមួយចំណែកនេះគឺជាស្ពៃបុគោមួយគល់ផ្សេងទៀតដែលខ្ញុំបានហាន់ខ្លីៗហើយត្រាំអំបិលទុករយៈពេល4ម៉ោងរួចហើយពេលដែលវាទន់ល្មមយើងយកវាមកលាងទឹកចេញឲ្យស្អាតហើយយកមកលាយជាមួយនឹងគ្រឿងគីមឈីឲ្យសព្វគឺជាការស្រេច។គីមឈីបែបនេះភាសាកូរ៉េហៅថា막គីមឈី។មួយថ្ងៃក្រោយមកគីមឈីដែលខ្ញុំបានធ្វើចាប់ដើមចេញទឹកបន្តិចបន្តួចហើយក៏មានរសជាតិជូរខ្លះៗដែរ។នៅពេលដែលវាចាប់ដើមចេញរសជាតិជូរយើងអាចយកវាទៅទុកនៅក្នុងទូទឹកកកបាន។ហើយនេះគឺជាគីមឈីទាំងអស់ដែលខ្ញុំបានធ្វើការពីម្សិលមិញ។អរគុណច្រើនដែលបានទស្សនាវីដេអូរបស់ខ្ញុំប្រសិនបើបងប្អូនមានសំណួរឬយោបល់សូមសរសេរ comment នៅខាងក្រោមហើយសូមកុំភ្លេចជួយចុច like និង subscribe YouTube channels និង Facebook page របស់ខ្ញុំផងហើយសូមជួយ share វីដេអូនេះឲ្យបានច្រើនផងដែរអរគុណច្រើនជម្រាបលា